iPhone 17 Pro Max បាទរបស់ក្មេងតូចបើកវងកញ្ចក់ឡុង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 ប្រិយតមៈយើងហ្នឹងយីអឺស្កុតនេះបាទបិទឡុងឡុងយើងនោះបិទតាំងពីពេលទិញមកហ៎ដូចជាឮថា3ខែជាងអីចឹងណាហើយពេលបោកមកស្អាតខ្ចីញ៉ាញ់អញ្ចឹងណាខ្ចីលវក់ហើយបងប្អូនទិញទូរស័ព្ទថ្លៃបងប្អូនអាចបិទទៅដើម្បីការពារកុំឲ្យឆ្កូតឆ្អាខេសស៊ីសបកស៊ីឬក៏ពេលលក់វិញខាតច្រើនអញ្ចឹងណាហើយឡុងឡុងគាត់ចង់បិទគាត់ឃើញរូប sticker តុក្កតាគាត់គេស្រឡាញ់ពេញចិត្តយូរហើយអត់មានពេលមកបិទរវល់ការងារគាត់ខាងគេហៅមន្ត្រីរាជការខាងអឺនេះតញ្ញាណប័ណ្ណនិងអឺប៉ាសពតអញ្ចឹងណាចង់អញ្ចឹងណាហើយមួយទៀតគាត់រវល់ដែររវល់ខាង drama drama រាល់ថ្ងៃឡុងឡុងយើងហ្នឹងតែថ្ងៃហ្នឹងគាត់រវល់បាន drama ទេរវល់មកបិទស្កុតបិទ skin កន្លែងពូជាងចង់អញ្ចឹងណាហើយឡុងឡុងគាត់កំងរករូបណា sticker ណាដែលបិទហើយមានគូអញ្ចឹងគោចាប់មកមានអារូបនេះមានគូបាទមកគូណាពីរនាក់ងញាក់សាច់នេះគូស្នេហ៍ហើយសង្ឃឹមថាបិទហើយឡើងទៅពេញវិញជួបគូហែងហែងគូស្នេហ៍អញ្ចឹងណាហើយជួបគូស្នេហ៍មិនបើពូជាងអ្នកបិទនេះនៅ single ដែរ នឹងនឹងបិទឲ្យ single ទៀតដដែលឬក៏ឡុងឡុងមានគូឯងចាំមើលជាក់ស្ដែងចាំមើលចាំមើលស្អែកចាំស្អែកចាំឆាតសួរមើលបានឡើងមានគូគូស្នេហ៍នៅទូរស័ព្ទមានគូអីតែមិននៅតែម្ចាស់ហើយម្ចាស់តមានគូអញ្ចឹងចង់អីចឹងហើយស្គុត sticker ហ្នឹងបងប្អូនបើកាត់ដោយម៉ាស៊ីនទំនើបស្វ័យប្រវត្តិហើយមិនស្វ័យប្រវត្តិទេគាត់ថាយើងចូលទៅកម្មវិធីកាត់មកយើងចុចបញ្ជូនបញ្ជាឲ្យកាត់អញ្ចឹងអញ្ចឹងវិជាឡាមវាមានម៉ាស៊ីនកាត់ឆ្វេងឆ្វត់ឆ្វេងឆ្វត់មកហើយយើងយកមកបិទអីអញ្ចឹងគឺចាក់ស្ដែងក្នុងវីដេអូអញ្ចឹងហើយក៏វាមិនបិទស្វ័យប្រវត្តិដែរគាត់ថាតើពូជាងអ្នកបិទឲ្យអញ្ចឹងបើឲ្យម៉ាស៊ីនបិទឲ្យស្វ័យប្រវត្តិអត់ទេគាត់ម៉ាស៊ីនហ្នឹងវាកាត់ស្វ័យប្រវត្តិឲ្យទម្រង់បែបតាមទូរស័ព្ទអញ្ចឹងណាកាត់ម៉ូតអីតម្រូវម៉ូតអីទូរស័ព្ទម៉ូតអីកាត់មុនហ្នឹងអញ្ចឹងជាក់ស្ដែងក្នុងវីដេអូអញ្ចឹងហើយស្គុតហ្នឹងបិទទាំងបងទី1វាការពារការកាត់កាត់ខេសស៊ីជាមួយសបកតួទូរស័ព្ទហ្នឹងហើយវាការពារកុំឲ្យឆ្កូតឆ្អាខេសស៊ីអញ្ចឹងទៅទី2បង្កើនសោភ័ណភាពទូរស័ព្ទដែរស្អីវាមាន sticker ពីក្រោយនោះណាអែមដែរមកចង់អីចឹងគូស្នេហ៍ហ្នឹងហើយ couple couple គូ couple ហ្នឹងហើយហើយមួយទៀតស្គុតហ្នឹងមកស្ដើងស្វិតល្អបើទៅដាក់ស្រោមទូរស័ព្ទបានណាចង់អីចឹងអឺស្គុតខ្លះក្រាស់ពេកដាក់ស្រោមសក់បានអានេះដាក់ទៅដាក់ស្រោមស័ព្ទអែមមកដូចក្នុងវីដេអូចឹងអែមដាក់បិទហើយដាក់ស្រោមទូរស័ព្ទអែម the best តែម្ដងអានេះពេលដែលយើងបិទហើយចឹងបងមើលអត់ដឹងបងហើយស្គុតហ្នឹងចង់និយាយថាពេលដែលបិទហើយហ្នឹងកាន់មកល្មមល្មមមើលអត់សូវដឹងឯងបងដោយសារសាច់ស្គុតហ្នឹងវាហាប់ស្អាតជាមួយទូរស័ព្ទពណ៌ color ស្គុតវាស៊ីជាមួយសាច់ទូរស័ព្ទហ្មងហើយវាភាគច្រើនគឺវាស្អាតជាមួយទូរស័ព្ទប៉ុន្តែទូរស័ព្ទខ្លះវារើសជាមួយស្គុតអាចថាមិនសូវស៊ីមិនសូវស្អាតទេគ្រាន់តែភាគតិចដែរទូរស័ព្ទខ្លះវារើសអញ្ចឹងណាហើយជាក់ស្ដែងបងប្អូនមួយទៀតកន្លែង lens កាមេរ៉ាហ្នឹងគឺខ្ញុំបិទស្គុតហើយមួយសាយប៉ុន្តែខ្ញុំកាត់វីដេអូចោលខ្ញុំកាត់កន្លែងអាកន្លែងមុននឹងខ្ញុំបិទ lens ឲ្យឡុងឡុងហ្នឹងគឺខ្ញុំបិទស្គុតមួយសាយគឺស្គុតកន្លែង lens ហ្នឹងដែរតែខ្ញុំបញ្ជាក់ខ្ញុំកាត់វីដេអូចោលអញ្ចឹងហើយឡុងឡុងយើងគាត់បិទស្គុតមកជុំទូរស័ព្ទហើយគាត់បិទ lens មក3គ្រាប់ទៀតបាទ lens ហ្នឹងតម្លៃ3ដុល្លារទេមកអែមទទួលយកបានល្អប្រើក្នុងវីដេអូអញ្ចឹងហើយ5ដុល្លារក៏មានដែរ5ដុល្លារខ្ញុំអស់ឥឡូវសល់ស្តុកតែ3ដុល្លារសបោ3ដុល្លារអញ្ចឹងស្គុត3ដុល្លារ lens 3ដុល្លារបិទស្អាតដូចក្នុងវីដេអូហ្នឹងហើយអរគុណច្រើន bye bye.